រាជអំណាចខ្លាំងក្លាក៏ពិតប៉ុន្តែអំណាចមច្ចុនិងអំណាចកម្មខ្លាំងជាងស្ដេច10អង្គសោយរាជបាន22ឆ្នាំដល់ពុទ្ធសករាជ140ទើបមានវងក្បត់ដណ្ដើមរាជស្ដេច9អង្គវងក្បត់សោយរាជបាន22ឆ្នាំដល់ពុទ្ធសករាជ162ទើបដូរមកគ្រប់គ្រងដោយព្រះរាជវង្សចន្ទគុត្តៈព្រះបាទចន្ទគុត្តៈយាងមកពីជើងភ្នំហេមពាន្តបានឮមកថាអ្នកនគរកបិលផោះរត់គេចអំពីព្រះបាទវិឌូរភៈទៅនៅទីនោះបានតាំងវង្សមួយឈ្មោះមរិយវង្សបន្តមកដល់ព្រះចន្ទគុត្តៈនេះឯងព្រះបាទចន្ទគុត្តៈសោយរាជបាន24ឆ្នាំដល់ពុទ្ធសករាជ186ព្រះបាទពិន្ទុសារសោយរាជបាន28ឆ្នាំដល់ពុទ្ធសករាជ214ព្រះអង្គត្រូវជាព្រះបិតានៃអាសោកមហារាជព្រះបាទអាសោកនៅមិនទាន់អភិសេកសោយរាជ4ឆ្នាំលុះដល់ពុទ្ធសករាជ218ទើបបានអភិសេកឡើងគ្រងរាជបន្តអំពីព្រះបាទពិន្ទុសារព្រះបាទអាសោកមហារាជក្រោយមកដូរព្រះនាមថាព្រះបាទធម្មាសោកបានយាងទៅធ្វើទស្សនកិច្ចនៅទីក្រុងចាស់គឺក្រុងរាជគ្រឹះបន្ទាប់ពីព្រះអង្គបានคลายមកជាពុទ្ធមាមកៈជួនហើយព្រះអង្គបានចាត់ចែងក្នុងរឿងព្រះបរមសារីរិកធាតុចំណាយទ្រព្យធនដ៏ច្រើនលើសលប់ទំនុកបំរុងព្រះសាសនាកសាងនៅព្រះចេតិយព្រះវិហារយ៉ាងច្រើនរាជគ្រឹះក្នុងសម័យព្រះអង្គនៅមានមនុស្សតិចតួចប៉ុណ្ណោះព្រោះដោយច្រើនបានរើផ្ទះឬកន្លែងទៅនៅក្រុងបាតលីបុត្រអស់ហើយព្រះបាទធម្មាសោកបានចាត់ចែងឲ្យមានពួកព្រាហ្មណ៍ជាង1000គ្រួសារនៅគ្រប់គ្រងមើលថែរក្សាទីក្រុងចាស់នេះព្រះអង្គបង្គាប់ឲ្យសាងស្ដូបអនុសាវរីយ៍ក្នុងក្រុងរាជគ្រឹះជាក្រុងបុរាណច្រើនកន្លែងរាជគ្រឹះបច្ចុប្បន្នសង្ខារធម៌មិនទៀងទាត់ឡើយរាជគ្រឹះដែលពោពេញទៅដោយអ្វីៗគ្រប់យ៉ាងឥឡូវនេះនៅសល់តែរូបរាងបាក់បែកនិងពួកមនុស្សមួយចំនួនដោយច្រើនគឺជាពួកព្រាហ្មណ៍ខ្ញុំសូមតម្កល់រតនត្រ័យដោយជ្រះថ្លាក្រៃលើសិរសាទៀនសិលភាវនាស្ដាប់ទេសនាលះវត្តសង្សារនៃពីណងខ្ញុំឈោកណ្ដាលទីក្រុងចាស់ខ្ញុំនឹកព្រះណាស់ពេលប្រលប់បញ្ចគិរីនៅឃើញគ្រប់ចិត្តខ្ញុំប្រារព្ធព្រះសាស្តាផលគុណខ្នើតចាស់ច័ន្ទភ្លឺហើយខ្ញុំពុំឃើញឡាយព្រះបិតាបាត់ស្ងាត់សូនអស់អរហន្តាសល់តែសីលានិងព្រៃភ្នំហាក់ដូចថ្មីថ្មីឥឡូវសោះស្រាប់តែបាត់អស់ចាក់ចោលខ្ញុំបានត្រឹមតែថ្វាយបង្គំដួងចិត្តស្រែកយំនឹកសាស្តានឹកអើយសែននឹកអង្គព្រះពុទ្ធខ្ញុំសូមលំអត់អោនសេរសាសំដែងរៀបរាប់ចាអខារាមគធៈសាស្តាធ្លាប់អាស្រ័យថ្វីត្បិតរូបកាយស្ដាច់យាងបាត់ធម្មកាយមិនខ្ចាត់ថាត់សពថ្ងៃអារាធនីអង្គព្រះពុទ្ធថ្លៃគង់ក្នុងមโนម័យហរតីខ្ញុំផ្កាអង្គាសិលរីកតាមវេលាបុណ្យល្អនានាដល់គ្រាឲ្យផលឲ្យល្អឲ្យសុខផុតទុក្ខផុតខ្វល់សម្រេចមគ្គផលដល់ព្រះនិព្វាន